បគ្នាជាបន្តទៀតចាស់សម្រាប់នៅក្នុងវគ្គទី2នេះចាំមុននឹងទទួលជួបជាមួយនឹងសេចក្តីរាយការណ៍ព័ត៌មានតាមទូរស័ព្ទមកពីបណ្ដាខេត្តនានាចាស់នៅក្នុងប្រទេសកម្ពុជារបស់យើងចាស់នេះខ្ញុំក៏សូមលើកយកទៅនឹងព័ត៌មានមួយដើម្បីធ្វើការជម្រាបជូនជាមុនសិនចាស់យើងឃើញថាតកតទៅនឹងកម្ពុជាដែលជាប្រទេសសម្បូរទៅដោយសម្បត្តិធម្មជាតិចាស់ដ៏ល្អប្រណិតនៅភូមិភាគអាស៊ីអាគ្នេយ៍និងនៅលើពិភពលោកជាមួយគ្នានឹងផងដែរយើងឃើញថាក្រសួងបរិស្ថានចានឹងទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID បានសហការគ្នាបង្កើននូវការយល់ដឹងរបស់និស្សិតលើវិស័យបរិស្ថានដើម្បីជាការជួយដោះស្រាយចំពោះបញ្ហាប្រឈមនានាដែលកំពុងជួបប្រទះចានៅក្នុងកម្មវិធីវគ្គបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំផែនដីការយល់ដឹងនិងទំនាក់ទំនងថ្មីជាមួយនឹងផែនដីសម្រាប់សតវត្សទី21កាលពីថ្ងៃទី10មករាឆ្នាំ2016កន្លងនេះនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនហៅកាត់ថា CJCC អាយដាមសាប៊ូអូហ្សាណូរដ្ឋលេខាធិការក្រសួងបរិស្ថានបានមានប្រសាសន៍ថាប្រទេសកម្ពុជាគឺជាជម្រកដ៏សុខសាន្តរបស់ប្រភេទសត្វព្រៃរុក្ខជាតិនិងជំរកធម្មជាតិជាច្រើនរួមទាំងប្រភេទបក្សីជាង500ប្រភេទនិងមានគម្របព្រៃប្រហែលជា10លានហិកតាកម្ពុជាក៏ជាជំរកព្រៃត្រូពិចដ៏ធំជាងគេលំដាប់ទី3នៅក្នុងតំបន់និងជាប្រទេសដែលសម្បូរទៅដោយជីវៈចម្រុះច្រើនជាងគេក្នុងចំណោមព្រៃទាំង34នៅលើសកលលោកពលគឺប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាប្រទេសដែលសម្បូរទៅដោយធនធានបរិស្ថានឯកឧត្តមរដ្ឋលេខាធិការបញ្ជាក់ថាសម្រាប់វគ្គបណ្ដុះបណ្ដាលនៅពេលនេះនឹងផ្ដល់ឲ្យសិក្ខាកាមទាំងអស់និងយុវជនខ្មែរទាំងឡាយនៅចំណេះដឹងនិងឧបករណ៍ដែលអាចឈានដល់ការធ្វើសេចក្តីសម្រេចចិត្តទៅលើការគ្រប់គ្រងធនធានប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលលោកស្រី Rebecca Black នាយិកាទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ប្រចាំកម្ពុជាក៏បានលើកឡើងដែរថាគម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលអនុវត្តដោយអង្គការ Winrock អន្តរជាតិបានផ្ដល់មូលនិធិអនុវត្តសកម្មភាពនានាសម្ដៅលើកម្ពុជាការអភិវឌ្ឍក៏ដូចជាអភិរក្សអភិបាលកិច្ចនៅតំបន់ទេសភាពខ្ពស់ខ្ពង់រាបភាគខាងកើតនិងតំបន់ទេសភាពព្រៃឡង់សម្ដៅកាត់បន្ថយបម្រែបម្រួលអាកាសធាតុនិងការអភិរក្សជីវៈចម្រុះលោកស្រីក៏បានលើកឡើងបន្តទៀតថាគម្រោងនេះគឺមានកិច្ចសហការជាមួយនឹងក្រសួងបរិស្ថាននៃប្រទេសកម្ពុជាជាមួយនឹងសមាគមព្រៃឈើអង្គការមិនមែនរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធនានាដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការអនុវត្តការងាររបស់មន្ត្រីរដ្ឋាភិបាលនិងអ្នកគ្រប់គ្រងធនធានធម្មជាតិនានាទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្ដៅគ្រប់គ្រងព្រៃឈើនិងអភិរក្សជីវៈចម្រុះប្រកបដោយនិរន្តរភាពធ្វើឲ្យប្រសើរឡើងនូវកិច្ចពិភាក្សាប្រកបដោយការស្ថាបនាទៅលើការគ្រប់គ្រងធនធានព្រៃឈើនិងការអភិវឌ្ឍទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក៏ដូចជាការបង្កើនអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចដោយសមភាពដែលបានមកពីការគ្រប់គ្រងព្រៃឈើប្រកបដោយនិរន្តរភាពផងដែរចាទ្រទស្សនិកជនដោយលោកអ្នកដឹងហើយថាកម្ពុជាចាគឺជាប្រទេសដែលសម្បូរទៅដោយសម្បត្តិធនធានធម្មជាតិដ៏ល្អប្រណិតនៅតំបន់ភូមិភាគអាស៊ីអាគ្នេយ៍និងនៅលើពិភពលោកក្រសួងបរិស្ថាននិងទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលហៅកាត់ថា USAID គឺបានសហការគ្នាបង្កើននូវការយល់ដឹងរបស់និស្សិតទៅលើវិស័យបរិស្ថានដើម្បីធ្វើការជួយដោះស្រាយចំពោះបញ្ហាប្រឈមបន្ទាន់នានាដែលកំពុងតែជួបប្រទះនៅក្នុងកម្មវិធីបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំផែនដីការយល់ដឹងនិងទំនាក់ទំនងថ្មីជាមួយនឹងផែនដីសម្រាប់សតវត្សទី21កាលពីថ្ងៃទី10ខែមករាឆ្នាំ2016កន្លងទៅនេះនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនហៅកាត់ថា CJCC ឯកឧត្តមសាបូអូហ្សាណូរដ្ឋលេខាធិការក្រសួងបរិស្ថានបានមានប្រសាសន៍ថាប្រទេសកម្ពុជាគឺជាជម្រកដ៏សុខសាន្តរបស់ប្រភេទសត្វព្រៃរុក្ខជាតិនិងជម្រកធម្មជាតិជាច្រើនរួមទាំងប្រភេទបក្សីជាង500ប្រភេទនិងមានគម្របព្រៃប្រហែល10លានហិកតាកម្ពុជាក៏ជាជម្រកព្រៃត្រូពិចដ៏ធំជាងគេលំដាប់ទី3នៅក្នុងតំបន់និងជាប្រទេសដែលសម្បូរទៅដោយជីវៈចម្រុះច្រើនជាងគេនៅក្នុងចំណោមព្រៃទាំង34នៅលើសកលលោកពលគឺប្រទេសកម្ពុជាត្រូវបានចាត់ទុកជាប្រទេសដែលសម្បូរទៅដោយធនធានបរិស្ថានឯកឧត្តមបានបញ្ជាក់ថាសម្រាប់វគ្គបណ្ដុះបណ្ដាលនៅពេលនេះនឹងផ្ដល់ឲ្យសិក្ខាកាមទាំងអស់និងយុវជនខ្មែរទាំងឡាយនៅចំណេះដឹងនិងឧបករណ៍ដែលអាចឈានដល់ការធ្វើសេចក្តីសម្រេចចិត្តទៅលើការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលលោកស្រី Rebecca Black នាយិកាទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ប្រចាំកម្ពុជាបានលើកឡើងថា
គម្រោងគាំទ្រព្រៃឈើនិងជីវៈចម្រុះនៃទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលអនុវត្តដោយអង្គការ Windrock អន្តរជាតិបានផ្ដល់មូលនិធិអនុវត្តសកម្មភាពនានាសម្ដៅលើកម្ពស់ការអភិរក្សនិងអភិបាលកិច្ចនៅតំបន់ទេសភាពខ្ពង់រាបភាគខាងកើតនិងតំបន់ទេសភាពព្រៃឡង់សម្ដៅកាត់បន្ថយបំរែបំរួលអាកាសធាតុនិងការអភិរក្សជីវៈចម្រុះលោកស្រីបន្តថាគម្រោងនេះមានកិច្ចសហការជាមួយនឹងក្រសួងបរិស្ថាននៃប្រទេសកម្ពុជាជាមួយនឹងសហគមន៍ព្រៃឈើអង្គការមិនមែនរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធនានាដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការអនុវត្តការងាររបស់មន្ត្រីរដ្ឋបាលនិងអ្នកគ្រប់គ្រងធនធានធម្មជាតិនានាទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិសម្ដៅគ្រប់គ្រងព្រៃឈើនិងអភិរក្សជីវៈចម្រុះប្រកបដោយនិរន្តរភាពចាទូរទស្សនិកជនសម្រាប់ព័ត៌មានក្នុងប្រទេសដែលនាងខ្ញុំទើបតែបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានជាច្រើនទៀតនាពេលបន្តិចទៀតនេះ